បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងជម្រាបដឹងផ្សេងៗតាមរយៈបណ្ដាសង្គមជូធូបបាទគណៈពេលនេះផងដែរនឹងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលមេឌៀមយូរបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាភ្នាក់ព្រឹតស្ងាត់ស្ងាត់ចៃដាណាដាក់មួយបត់នេះរួមអស់ទាស់ដល់ឋានៈធ្វើឲ្យហ្វែនហ្វែននាំគ្នានិយាយថាបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយជសៀម្នាក់មួយបាទ Subscribe ពេជ្រនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីឌីសម្រាប់ជាមួយខ្ញុំបាទដូចតទៅនេះពុកម៉ែបងប្អូនពិតជាបានស្គាល់ច្បាស់ហើយថាអ្នកនាងសំទោសអ្នកស្រីត្រីដាណាដែលជាថៅកែហាងពេជ្រនិងជាម្ចាស់ប្រេនចំនួនជាច្រើនមុខនេះបច្ចុប្បន្ននេះកំពុងទទួលបានភាពជោគជ័យយ៉ាងខ្លាំងហើយអ្នកស្រីក៏ត្រូវបានគេមើលឃើញថាជាមនុស្សដែលមានចិត្តធម៌ម្នាក់ថែមទៀតផងតាមរយៈទង្វើដែលអ្នកស្រីបានធ្វើជាច្រើនកន្លងមកនេះដែលកើតចេញពីចិត្តរបស់អ្នកស្រីតែម្ដងយ៉ាងណាមិញទោះបីជារវល់ក្នុងកិច្ចការជាច្រើនខ្លាំងប៉ុណ្ណាក៏ដោយអ្នកស្រីតែងតែផ្ដល់ភាពកក់ក្ដៅជូនដល់កូនកូនរបស់អ្នកស្រីផងដែរដោយនាំដើរលេងលំហែកាយតាមទីកន្លែងជិតឆ្ងាយហើយពេលខ្លះអ្នកស្រីបង្កើតកម្មវិធីសបាយសបាយនៅក្នុងផ្ទះរបស់ខ្លួនក៏មានផងដែរដោយរាយការណ៍ពីម្សិលមិញនៅថ្ងៃទី1ខែសីហាឆ្នាំ2021នេះអ្នកស្រីបានផុសវីដេអូឃ្លីបមួយពីសកម្មភាពរួមលេងកំសាន្តហើយថែមទាំងនិយាយប្រាប់ថាបែកធ្លាយចែកណាណារួមសហាវប្រាប់គេថាអត់ចេះរួមជឿអត់ក្រោយមើលឃើញវីដេអូឃ្លីបមួយនេះចាប់ភ្លាមធ្វើឲ្យហ្វេនហ្វេនជាច្រើនមានការភ្ញាក់ព្រឺតព្រមទាំងបាននាំគ្នាចូលខមមិនបែបនេះថាចែកូនបីហើយលួយកាប់សេរីបងណាណាអូហូលួយកាប់ដោយស្ទាវតែកូនក្រមុំបាត់ទៅហើយស្អាតណាស់ចែដោយក្រមុំ18បងស្រីមិនត្រឹមតែចិត្តល្អថែមទាំងធ្វើឲ្យបងប្អូនសើចសប្បាយទៀតរួមល្អណាស់ចែដូចក្រមុំ18ឆ្នាំបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាកតងជាមួយចែដាណាដែលជាម្ចាស់បាទហាងលក់ពេជ្រមាសនិងជាម្ចាស់ brand NFP បាទដែលទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់មហាជនទូទាំងនោះបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលលុបខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងក៏សូមមេត្តាករុណានិងអភ័យទោសសូមអរគុណនិងជម្រាបលាបាទ